ខ្លាទេចូលទៅសម្រាប់ពួកវាទៅនិមោទសៈនិមោទសៈនិមោទសៈភៀងអូយជួយផងក្តៅណាក្រោយពីមានមនុស្សស្លាប់កាលពីយប់មិញធ្វើឲ្យអ្នកភូមិមានអារម្មណ៍កាន់តែភ័យខ្លាចមិនហ៊ានដើរឆ្លងកាត់ព្រៃនោះទៀតឡើយហើយពួកគេបានពិភាក្សាគ្នារកវិធីដើម្បីកម្ចាត់ខ្មោចទាំងនោះរបស់មេភូមិតើពួកយើងធ្វើយ៉ាងម៉េចទៅដើម្បីកម្ចាត់ខ្មោចទាំងនោះចេញពីភូមិរបស់យើងបើមិនកម្ចាត់ពួកវាទេនឹងមានមនុស្សស្លាប់ទៀតហើយមិនហើយលពូមេភូមិរឿងនឹងខ្ញុំបានគិតរួចហើយសូមបងប្អូនកុំបារម្ភអីឥឡូវខ្ញុំទៅរកគ្រូអាគមម្នាក់ដែលគេល្បីថាខ្លាំងពូកែនៅក្នុងព្រៃឯណោះដើម្បីជួយកម្ចាត់ខ្មោចទាំងនោះចេញពីភូមិរបស់យើងពួកខ្ញុំទាំងពីរក៏ទៅជាមួយលោកមេភូមិដែរដើម្បីបានជាគ្នាអញ្ចឹងក៏ល្អដែរពួកឯងទាំងពីរទៅរៀបចំខ្លួនឲ្យទៅដើម្បីទៅជួបគ្រូអាគមនៅល្ងាចនេះជាមួយយើងបាទមេភូមិក្រោយពីពួកគេពិភាក្សាគ្នារួចក៏នាំគ្នារៀបចំខ្លួនដើម្បីធ្វើដំណើរទៅជួបគ្រូអាគមម្នាក់នោះមកគ្នាយើងដើរលឿនមកមិនជិតងឹតហើយបាទលោកមេភូមិពួកគេទាំងអស់គ្នាដើរបណ្ដើរនិយាយគ្នាបណ្ដើរអស់ពេលជាច្រើនម៉ោងទើបបានទៅដល់ផ្ទះលោកគ្រូអាគមម្នាក់នោះខ្យល់អីបានជាបាក់បងមេភូមិមកដល់ទីនេះខ្ញុំមកទីនេះមានរឿងចង់ឲ្យលោកគ្រូទៅជួយដល់អ្នកភូមិរបស់យើងព្រោះអីពួកខ្មោចវាចេញលងនឹងសម្លាប់មនុស្សដែលđãឆ្លងកាត់ព្រៃខាងកើតនោះធ្វើឲ្យអ្នកភូមិមានការភ័យខ្លាចជាខ្លាំងមិនអីទេលោកបងមេភូមិរឿងនឹងខ្ញុំក៏ដឹងដែរចាំខ្ញុំទៅជួយកម្ចាត់ខ្មោចទាំងនោះកុំឲ្យវាធ្វើបាបបងប្អូនអ្នកភូមិយើងទៀតអញ្ចឹងខ្ញុំពិតជាអរគុណលោកគ្រូខ្លាំងណាស់ដែលបានស្ម័គ្រចិត្តជួយដល់អ្នកភូមិរបស់យើងតោះលោកបងមេភូមិយើងនាំគ្នាទៅពេលដែលពួកគេបានមកដល់ពួកខ្មោចក៏ចេញមកភ្លាមហើយបាននិយាយថាអូបានមកជានេះហើយមិនអាចទៅវិញបានទេឈប់ទៅនាងខ្មោចឆាប់ទៅតាប់ជាតិជាមនុស្សទៅពុំនៅសាងអបកម្មទៀតនាំតែធ្លាក់នរកទេយើងមិនឈប់ជាតិឲ្យខាតយើងត្រូវតែសម្លាប់មនុស្សនៅក្នុងភូមិនេះតើតាអើឯងកុំចាក់ដឹងរឿងយើងបើមិនដូច្នោះឯងក៏ត្រូវស្លាប់ដែរបើពួកឯងមិនឈប់ទេយើងនឹងចាត់ការពួកឯងហើយចូលមកលោកគ្រូខ្ញុំមិនខ្លាចទេចូលទៅសម្រាប់ពួកវាទៅនិមោទសៈនិមោទសៈនិមោទសៈភៀងអូយជួយផងក្តៅណានាងខ្មោចសូមចុះចាញ់ទៅយើងទុកជីវិតឲ្យយើងមិនសុខចិត្តទេឲ្យសម្រាប់កូនចៅរបស់យើងត្រូវតែសងសឹកយកទៅចាំកូនជួយអរគុណលោកគ្រូច្រើនហើយដែលបានជួយកម្ចាត់ខ្មោចទាំងនេះចេញពីភូមិយើងមិនអីទេលោកបងមេភូមិចាប់ពីពេលនេះទៅភូមិយើងលែងមានខ្មោចលងទៀតហើយ